មីកងអង្គរៈអីពីរអ្នកមិនព្រមឲ្យឆែកនៅធ្វើបាបកូនចៅខ្ញុំទៀតខ្ញុំក្រំចង់ចាប់ចោលគ្មានចេតនាផ្សេងទេណាកំកថាអញចាប់ប្រកាន់ពួកយើងបានមកឆែកបន្ទប់ខ្ញុំតែគ្មានហានផលខ្ញុំអាក្រក់ក៏អាក្រក់មិនស្មានពួកលោកដែរចំនួនហឹបអំណោយមានច្រើនបន្ទប់របស់នាងតូចពីរតែលក្ខណៈខ្លាំងណាស់ទេអញ្ចឹងត្រូវសួរនាងហើយថាយកតែលក្ខណៈខ្លាំងណាស់លោកសម្ងអីថាខ្ញុំលួចហេតុរបស់ពួកលោកតែមុនឡើងទូកអ្នកទាំងពីរធ្វើខ្លួនលឹបលោលឹបលោប្រយ័ត្នផងបាទឃើញហឹបអំណោយភ្នែកកលិបកលាំងបើពួកនាងមិនលួចតើនរណាជាអ្នកលួចគាត់ចង់សាច់ណាក្នុងហេតុជារបស់ស្អីខ្ញុំមិនដឹងផងសំដីថាមកខាងតើនរណាជឿទៅលោកគ្មានផោតាំងមកឆោតប្រកាន់ពួកយើងដល់របៀបណានិយាយមកតើគ្មានផោតាំងទៅតាមពិតលោកមីកងបានតែងតែដាក់ទូមនុស្សបែបនេះកូនចៅខ្ញុំមិនដឹងអីទេថ្ងៃក្រោយខ្ញុំនឹងអប់រំគេបានល្អដាក់ចុះសិនទៅបានទេលោកមីកងលោកមីកងលោកចៅលោកមីកងវាងលោកអាចមិនស្គាល់ខ្ញុំទេនិស័យរបស់ខ្ញុំគឺចម្លែកអាយតាជាមនុស្សរបស់ខ្ញុំខ្ញុំចង់វាយគឺវាយខ្ញុំចង់សម្លាប់គឺសម្លាប់មនុស្សរបស់ខ្ញុំតែបើមានគេប៉ះពាល់នាងមួយចុងក្រចកខ្លាញ់ថាខ្ញុំទប់អារម្មណ៍ខ្លួនឯងមិនជាប់អត់ជារឿងយល់ច្រឡំប៉ុណ្ណោះយល់ច្រឡំមកពីខ្ញុំមើលខុសកូនចៅខ្ញុំធ្វើការចិត្តឯងគឺធ្វើអរំខានការសម្រាប់របស់លោកម្ចាស់សុំទោសហឹបអំណោយបានទៅណាទៅមុននេះគឺមិនអីទេពេលបដូវេនជាមគឺហប់នោះគឺនៅទាំងអស់នាំខ្ញុំទៅមើលកន្លែងកើតហេតុសូមជួយលោកម្ចាស់លោកម្ចាស់ដៃលោកតាមខ្ញុំមកតាយ៉ាងរឿងបាត់ហាប់អំណោយអញទៅប្រាប់លោកគ្រូផងតែខ្ញុំទៅមើលជាមួយលោកម្ចាស់អីបានសូមជួយលោកចាស ក្មេងគ្រោះថ្នាក់ដល់ជីវិតទេគ្រាន់តែសន្លប់ប៉ុណ្ណោះមិនពេលជួយជៀមពួកគេបានហូបអីខ្លះអាហារនៅលើទូងគឺហូបដូចគ្នាហូបអាហារល្ងាចទៅបដូរវិញជៀមមិនបានហូបអ្វីបន្ថែមទេអំណោយនេះមានប្រមាណហឹបដែរទេអត់8ហឹបមិនដល់5ចង្អាមតែតាំងពីចង្អាមកំពុះពីចង្អាមមិនគន់យើងដឹងខ្ញុំឃើញពេលឡើងទូកទូកមិនធ្លាប់ឃើញគ្រាន់តែប្រើវិជាតាមដានថ្នាក់មូលដ្ឋានក៏ដឹងដែរទីនោះមានស្រាំច្បាស់ដល់ថ្នាក់នោះមិនចង់ដឹងក៏ពិបាកដែរក្រុមហ៊ុនពួកនេះយកមកធ្វើអីទៅអត់ខ្ញុំខ្លាចថាហឹបនោះវានឹងរអិលដោយសារទៅទូកហើយនីតិវិធីរបស់ខ្ញុំណែនាំឲ្យប្រើក្រុមហ៊ុនមកទប់ហឹបហើយព្រោះថាហឹបនោះគឺមានតម្លៃណាស់បើមានស្លាកស្នាមគឺមិនល្អទេមើលមិនដឹងសោះថាពួកលោកជាមនុស្សល្អឡោះនៅថ្នាក់នេះនឹកណ
ន់ហើយរំខានដល់បីកងជួយនាំពួកគេចេញទៅបានទេដើម្បីងាយស្រួលក្នុងការសាបគឺថាពួកឯងបាទនាំគេទៅសម្រាប់ទៅបានលោកម្ចាស់ពេលនេះខ្ញុំអាចប្រាប់ពីចំណុចសន្និដ្ឋានរបស់ខ្ញុំបានហើយចំណុចទី1មកតាមស្នាមកកិតពួកនេះពេលលឹកហាប់ច្បាស់ជារញ៉េរញ៉ៃមិនខានគេយកទៅស្ដែងស្ដែងបែបនោះមានន័យថាចោតលួចនោះគ្មានការភ័យខ្លាចហើយបានជានិយាយថាស្នាមនេះចេញពីពួកចៅមិនមែនជាធ្វើដៃអង្គរៈនោះទេទឹកដាំងខុសគ្នាស្នាមច្បាស់ជាខុសគ្នាលោកម្ចាស់មើលទៅចំណុចទី2អង្គរៈពួតនេះត្រូវស្នាមសន្លប់ខាងក្នុងគ្មានស្លាកស្នាមកាតាស៊ូម្យ៉ាងទៀតស្នាមជើងដែលខ្ញុំសង្កេតមុននេះស្នាមជើងជាស្នាមជើងពួកអង្គរៈគ្មានអ្នកក្រាស់ចេញចូលទីនេះទេនេះមានន័យថាអ្នកដែលលួចយកហាប់អំណោយតែស្គាល់ពួកអង្គរៈច្បាស់មិនដូច្នេះពួកគេមិនអាចត្រូវស្នាមសន្លប់ដែលមិនដឹងខ្លួនបែបនេះទេលោកថាបាំងស៊ីងម្នាក់នោះអាចលួចយកខាប់ទៅខ្លួនឯងទេជាចៅស្រេចចាប់ចៅកើឡើងទូចលោកម្ចាស់ហួងយកផ្ទាំងគំនូរឈើងមិញមកជូនលោកម្ចាស់ដល់ផ្ទាល់លោកម្ចាស់កើទូចសូមអញ្ជើញបានលើ100ដងមិនស្មើបានឃើញម្ដងល្អរឿងនេះធ្វើបានល្អណាស់ល្អមែនទែនកើឡើងតូចគ្រប់គ្នាសុទ្ធតែទទួលដំណឹងថាលោកម្ចាស់ដេញថ្លៃបានផ្ទាំងគំនូរនេះមកម្នាក់ម្នាក់គឺសុទ្ធតែចង់មកមើលដល់ទាំងអស់គ្នានឹងមានសុខម្នាក់ឯងយកល្អឲ្យគ្រប់គ្នាមករួមសុខបាទបើអញ្ចឹងគ្រប់គ្នាមកមើលជាមួយគ្នាទៅបាទបាទលោកចៅអីកូនចៅខ្ញុំមកជុំអស់ហើយຕົកអស់ខ្ញុំកូនចៅរបស់ជិនខ្វាយចុងវៃរូបរាងម្នាក់ម្នាក់សិតតែខ្ពស់តែតាមការប៉ាត់បែកជាគ្មានកម្លាំងទម្ងន់ជើងក៏គ្មានរូបរាងមាំទាំហាត់គូសាំសរសើរពេកហើយមុនទៅទូជិតមកដល់ហើយអ្នក
្មេចហើយមិនដឹងទេថប់ដល់ទម្លាក់ដល់ដល់ចុះពួកឯងមកតាមខ្ញុំមកមកខាងមកបោះលោកគ្រូចាំបន្តស្មាបោះមកឆ្មេចលោកគ្រូប្រយ័ត្នឆោអញ្ចឹងមកមកមកចុះលឿនលឿនឆ្មេចដាក់ដល់ដល់ចុះលឿនជួយគ្នាលឿនជួយគ្នាដាក់ចុះដល់អើមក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 លឿនលឿនក្រុមក្រុមជិតទៅក្រុមលឿនក្រុមទៅលឿនឡើងមកឆាប់ឡើងលោកគ្រូប្រយ័ត្នអូយ៉ាប់យ៉ាប់យ៉ាប់ទុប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 ទូកមកទូកមកមកទូកទៅមកលោកមកលោកលឿនលឿនមកលោកអើចាំរត់មកទូកមករត់ទៅមកលឿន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 រត់ចាំរត់ទូកមកទូកមកជួយផងជួយផងមកទូកមកដល់ហើយលោកចាស់ទូកមកមកដល់ហើយលោកចាស់ទូកមកអីទៅគឺនិយាយថាកាលពី700ឆ្នាំមុននៅទីនេះគឺជាតំបន់ផ្លាយចោលអាណាចក្ររបស់ហូលៀងគឺថាគឺមានទុកខ្មោចយូរយូរគឺបង្ហាញខ្លួនម្ដងអ្នកដែលជួបទុកខ្មោចនេះគឺត្រូវប្រដាសាឬមុននឹងទុកខ្មោចបង្ហាញខ្លួនមានឈាមដាប់ពេញទាំងទន្លេហើយអ្នកលោកចាស់ពួកយើងគឺឆាប់ទៅទៅមិនដូច្នេះទេរំរួយទេលោកចាស់លោកចាស់មានពីនិយាយថាទុកខ្មោចស្ថិតនោះគឺស៊ីមនុស្សជាងរស់លោកចាស់លោកចាស់លោកម្ចាស់ទូកខ្មោចសន្តិភាពនោះស៊ីមនុស្សរស់រួចវានឹងចាប់លោកម្ចាស់ធ្វើជាទាសករបស់វាទៀតផងលោកម្ចាស ចាំហ្វុងលោកចាស់តម្លែងយុទ្ធការចុះបញ្ឈប់ទុំបាទលោកចាស់ពជាទុកមិនបានឆាប់ឡើងឆាប់មកជួយគ្នាលឿនមកមកមកជួយគ្នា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 មកមកជួយជួយឆ្លងតាមជួយគ្នាជិះកាច់ចុះទៅបាទបាទអលឿនហើយអលឿនហើយអាចឆាប់ឡើងលឿន
ួយនឹងស្អីទៅទៅសុកសុកបញ្ជាមិនបានទេពួកខ្ញុំជួយគ្នាហើយនៅតែបញ្ជាមិនបានទៀតអាយ៉ាតាំងជុតកាកាអីមើលទៅជិតទូខ្មោចសុផិតហើយគ្រប់គ្នាបច្ចេកកម្លាំងផងខ្ញុំឡើងទៅលើទូខ្មោចសន្ធិនទូខ្មោចសន្ធិនខ្ញុំតែដែរนี่ใครมาติด